សួស្តីអ្នកទាំងអស់គ្នានេះខ្ញុំធ្វើបទបង្ហាញអំពីត្រូវរស់ដើម្បីគោលដៅអនាគតអញ្ចឹងក្នុងនាមយើងជាមនុស្សម្នាក់ម្នាក់យើងកើតមកគឺយើងត្រូវមានគោលដៅសម្រាប់ខ្លួនឯងនិងក្រុមគ្រួសារនៅថ្ងៃអនាគតហើយគោលដៅដែលយើងដាក់ចេញនោះដើម្បីឲ្យបានសម្រេចទៅបានលុះត្រាតែយើងកំបោះបង់នៃការធ្វើនិងការគិតនិងការប្រព្រឹត្តគឺដាក់នៅលើគោលដៅកុំដាក់គោលដៅហើយបែរទៅជាមិនធ្វើណាมันមានផែនការមានគោលការណ៍ដើម្បីសម្រេចគោលដៅទេដាក់តែគោលដៅចោលយើងអត់បានធ្វើចុះវាអត់សម្រេចទេហើយរាល់គោលដៅនៃគោលបំណងដែលយើងចង់បាននៅថ្ងៃអនាគតមិនមែនតែយើងទៅសេដាក់ចេញមករៀបចំគម្រោងមកវិជោគជ័យទេត្រូវការចំណាយពេលវេលារៀបចំផែនការនិងការធ្វើវាគ្រប់សកម្មភាពគឺយើងត្រូវដោះស្រាយបញ្ហាដែលមានចំពោះមុខយ៉ាងច្រើនដើម្បីទៅដល់គោលដៅគ្មានគោលដៅណាមួយដែលដើរមកដោយស្រួលបានផលដោយស្រួលហើយនឹងយូរអង្វែងទេគោលដៅដែលដើរទៅលំបាកគេទៅមិនកើតជាងទៅកើតរៀបផែនការគោលដៅនឹងគ្រប់គ្រងគោលដៅឲ្យបានត្រឹមត្រូវគ្រប់គ្រងលទ្ធផលដែលយើងទទួលបានមកត្រឹមត្រូវនិរន្តរភាពនៃការសម្រេចនៃគោលដៅយើងថ្ងៃអនាគតវានឹងនៅជាមួយយើងរហូតយើងកំរៀនគិតអ្វីដែលស្រួលស្រួលងាយងាយយើងរៀនគិតអំពីអ្វីដែលគេធ្វើមិនកើតហើយយើងធ្វើកើតហើយយើងត្រូវរកវិធីសាស្ត្រគ្រប់គ្រងវាឲ្យមាននិរន្តរភាពជាមួយយើងនេះហើយគឺត្រូវរស់ដើម្បីគោលដៅកុំបោះបង់ចោលហើយគោលដៅខ្លះហើយយើងបានកំណត់វាហើយឧបមាថាយើងកំណត់ថានឹងមានគម្រោងចំនួនមួយ10ឆ្នាំខាងមុខដូចខ្ញុំអញ្ចឹងនឹងជោគជ័យនៅគម្រោងប្រមាណខាងមុខយើងដាក់គម្រោងនឹងហើយហើយក្នុងនាមយើងជាម្ចាស់គម្រោងអញ្ចឹងចុះបើបច្ចុប្បន្នយើងអាចបានផ្ដោតទៅលើគម្រោងនោះទេយើងបែរជាយកពេលវេលារបស់យើងនឹងទៅរត់ម៉ូតូដប់ឬក៏ពេលវេលារបស់យើងនឹងឯងទៅធ្វើ pass app ពេលដែលយើងទៅជែកក្នុងនាមយើងជាម្ចាស់គម្រោងគេនិយាយយើងថាម៉េចយើងអសមត្ថភាពមានគម្រោងហើយដើរមិនរួចបែរទៅរត់ pass app ហើយនៅតែនិយាយរឿងគម្រោងណាវាអត់ស៊ីគ្នាគេអត់ជឿយើងទេយើងមានកម្រិតមានគម្រោងមែនប៉ុន្តែលទ្ធផលអត់មាននេះហើយគេហៅថាមានអីអស្ចារ្យបានតែនិយាយបានតែគិតលទ្ធផលអត់មានអញ្ចឹងកាលណាយើងបង្កើតគម្រោងមកយើងត្រូវធ្វើវាតស៊ូព្យាយាមធ្វើវាដាក់គោលដៅវាដើរផ្លូវណាខ្លះឬផ្លូវដើរនេះយើងដាក់ឈ្មោះដាក់ផែនការឬផ្លូវដើរឲ្យបានសម្រេចនឹងគម្រោងនោះអញ្ចឹងគម្រោងមួយដាក់ចេញមកតើវាដើរតាមច្រកណាខ្លះហើយបញ្ហាវាត្រូវតែជួបហើយដោះវាទៅដោះប្រឹងដោះបញ្ហាទាំងអស់នោះទៅពេលដោះបញ្ហាអស់វានឹងចេញជាលទ្ធផលនៃគម្រោងណាហើយយើងប្រើយុទ្ធសាស្ត្រដើម្បីគ្រប់គ្រងលទ្ធផលនៃគម្រោងនោះឲ្យមាននិរន្តរភាពហើយយើងចាប់ដើមដកខ្លួនចេញពីគម្រោងនោះដើម្បីឲ្យគម្រោងនោះដំណើរការដោយគ្មានយើងពេលអត់យើងទៅគម្រោងនោះដំណើរការនោះហើយបានអ្នកហៅថាអ្នកធ្វើគម្រោងកុំឲ្យគម្រោងនោះនៅជាមួយយើងរហូតដល់អត់ពីយើងទៅគឺមិនមានអ្នកណាធ្វើការពេលដែលយើងស្លាប់ទៅគម្រោងត្រូវបានរលាយទៅវិញទាំងអស់អញ្ចឹងក្នុងនាមយើងជាមនុស្សម្នាក់យើងកើតមកត្រូវមានគោលដៅឲ្យបានត្រឹមត្រូវកុំបោះបង់ចោលគោលដៅហើយការប្រព្រឹត្តយើងត្រូវការលុយប្រចាំថ្ងៃត្រូវការប្រាក់ប្រចាំថ្ងៃប៉ុន្តែយើងត្រូវបានថ្លឹងអំពីសកម្មភាពយើងបច្ចុប្បន្នឆ្ពោះទៅថ្ងៃអនាគតនិងគោលដៅរបស់យើងតើស៊ីគ្នាអត់តើស៊ីគ្នាទេ
បច្ចុប្បន្នយើងរត់ម៉ូតូឌុបប៉ុន្តែគម្រោងនឹងគោលដៅរបស់យើងមានចំនួនលុយរាប់ម៉ឺនលានដុល្លារហើយពេលដែលយើងនិយាយរឿងគម្រោងទៅកាន់អ្នកដទៃទៀតលើកក្រោយរាប់ឆ្នាំក្រោយគេអត់ស្ដាប់យើងទេពីព្រោះលទ្ធផលរបស់យើងធ្វើផ្ទុយគិតរឿងគម្រោងធ្វើគម្រោងបែរទៅរត់ម៉ូតូឌុបវាច្រាស់គ្នាគិតរឿងគម្រោងធ្វើគម្រោងត្រូវធ្វើអាណាមួយដែលនៅក្នុងគម្រោងនោះតែពាក់ព័ន្ធនឹងគម្រោងនោះពេលដែលគេសួរខ្ញុំកំពុងធ្វើការងារនោះស្របពេលនោះហើយយើងនឹងទៅឈ្មោះទៅរកគម្រោងរបស់ខ្ញុំអញ្ចឹងត្រូវរៀបផែនការវាអញ្ចឹងគម្រោងរបស់យើងស្អីគេហើយនៅក្នុងនោះយើងធ្វើពីណាទៅណាហើយអញ្ចឹងយើងចាប់ផ្ដើមទៅធ្វើទៅវាទូចទៅធំការធ្វើពីតូចទៅធំណាអញ្ចឹងរាល់គម្រោងទាំងអស់នេះយើងធ្វើឡើងយើងត្រូវ set ឡើងឲ្យវាមានភាពស៊ីគ្នាជាមួយនឹងសកម្មភាពរបស់យើងក្នុងនាមយើងជាម្ចាស់គម្រោងឬក្រុមអ្នកបង្កើតគម្រោងយើងត្រូវរស់ដើម្បីគោលដៅអនាគតនេះវាសំខាន់ណាស់យើងដាក់គោលដៅឲ្យចាប់កំឡែងហើយក៏មិនដែលបោះបង់ដែរត្រូវរកផ្លូវដើរពីណាក៏មានដែរផលលំបាកខ្ញុំខ្វល់មានដូចតែគ្នាគ្រាន់តែគេអត់និយាយប្រាប់យើងទៅប៉ុណ្ណឹងហើយយើងដោះវាទៅពេលដែលយើងសម្រេចនៅបំណងប្រាថ្នាយើងដោះហើយទាំងអស់អញ្ចឹងលទ្ធផលចុងក្រោយភាពជោគជ័យនៃគម្រោងនៃគោលដៅរបស់យើងវានឹងមានអរគុណច្រើនបាទជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាទសុខសប្បាយ